បារាំងនឹងផ្ដល់សិទ្ធិឲ្យភាគីកម្ពុជានិងថៃចូលពិនិត្យរាល់ឯកសារទាំងអស់ពាក់ព័ន្ធនឹងព្រំដែនរវាងប្រទេសទាំងពីរនេះជាការបញ្ជាក់របស់លោកស្រី Noemi Pangta លេខាទី1នៃស្ថានទូតបារាំងប្រចាំកម្ពុជាទទួលបន្ទុកកិច្ចការនយោបាយនិងសារព័ត៌មានប្រាប់វិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃទី14ខែឧសភាឆ្នាំ2026បើតាមលោកស្រី Noemi Pangta ភាគីចំនួនទាំងពីរកម្ពុជាថៃអាចមានសិទ្ធិស្នើសុំទៅកាន់នាយកដ្ឋានបណ្ណសារឋានឬស្ថាប័នពាក់ព័ន្ធរបស់បារាំងប្រសិនបើត្រូវការពិគ្រោះយោបល់លើឯកសារនានាក្នុងដែនសាធារណៈការបញ្ជាក់របស់លេខាទី1នៃស្ថានទូតបារាំងប្រចាំកម្ពុជាដូចនេះធ្វើឡើងនៅក្រៅជំនួបរវាងលោក Olivier Richard ឯកអគ្គរដ្ឋទូតបារាំងនិងលោក Lam Chia រដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនកាលពីថ្ងៃទី13ឧសភាបើតាមស្ថានទូតបារាំងលោក Olivier Richard និងលោក Lam Chia បានផ្លាស់ប្តូរយោបល់គ្នាទៅវិញទៅមកអំពីស្ថានភាពព្រំដែនកម្ពុជាថៃបច្ចុប្បន្ននិងអំពីបណ្ណសារបារាំងតាក់ទងនឹងព្រំដែនកម្ពុជាថៃគួររំលឹកជូនថាកាលពីដើមខែកុម្ភៈឆ្នាំ2026លោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាធ្លាប់បានផ្ញើលិខិតមួយទៅកាន់លោកប្រធានាធិបតីបារាំង Emmanuel Macron ដើម្បីស្នើឲ្យបារាំងពិចារណាផ្ដល់ការគាំទ្រផ្នែកបច្ចេកទេសជំនាញនិងផ្ដល់ឯកសារប្រវត្តិសាស្ត្រពាក់ព័ន្ធនឹងព្រំដែនអន្តរជាតិកម្ពុជាថៃដែលជាមរតកនៃសម័យអាណាព្យាបាលបារាំងបន្ទាប់មកនៅក្នុងខែមេសាឆ្នាំ2026លោកហ៊ុនម៉ាណែតបានអញ្ជើញទៅបំពេញទស្សនកិច្ចនៅក្នុងប្រទេសបារាំងនិងបានជួបពិភាក្សាការងារជាមួយប្រធានាធិបតីបារាំងលោក Emmanuel Macron ប្រមុខរដ្ឋបារាំងបានប្រាប់នាយករដ្ឋមន្ត្រីកម្ពុជាថាបារាំងត្រៀមខ្លួនរួចរាល់ក្នុងការសម្របសម្រួលផ្ដល់ឯកសារបច្ចេកទេសនិងប្រវត្តិសាស្ត្រពាក់ព័ន្ធនឹងព្រំដែនខ្មែរថៃឲ្យកម្ពុជាដើម្បីឲ្យប្រទេសជិតខាងទាំងពីរកម្ពុជាថៃឈានទៅដោះស្រាយជម្លោះដោយសន្តិវិធីលោកបឌិតយងពៅអ្នកជំនាញវិទ្យាសាស្ត្រនយោបាយយល់ថានេះជាជំហរដ៏ច្បាស់លាស់មួយរបស់រដ្ឋាភិបាលបារាំងក្នុងការផ្ដល់ឯកសារបច្ចេកទេសនានាដែលបញ្ជាក់ពីទិដ្ឋភាពនយោបាយប្រវត្តិសាស្ត្រនិងផ្លូវច្បាប់ស្ដីពីព្រំដែនខ្មែរថៃចំពោះលោកបឌិតយងពៅបារាំងបានរក្សាទុកឯកសារសំខាន់បានល្អតែអ្វីដែលលោកបារម្ភនោះគឺថាតើភាគីថៃនឹងទទួលយកអ្វីដែលត្រូវបានកត់ត្រាក្នុងឯកសារនោះដែរឬទេទោះជាយ៉ាងណាអ្នកជំនាញវិទ្យាសាស្ត្រនយោបាយរូបនេះឲ្យជាយោបល់ថាកម្ពុជាត្រូវតែបន្តការងារការទូតជាមួយបារាំងតទៅមុខទៀតដើម្បីឲ្យថៃទទួលស្គាល់ឯកសារដើមជាផ្លូវការនិងមិនយកផែនទីដែលគូរដោយឯកតោភាគីមកតវ៉ាជាមួយកម្ពុជាទៀតឡើយ។